ហេសួស្ដីអ្នកនរគ្នាជួបខ្ញុំបាទទេលីណា Food Table ថ្ងៃនេះខ្ញុំនឹងមកបញ្ជាក់តកតងទៅនឹងទំនប់ក្នុងករណីដែលយើងចង់លាយវាយកទៅគូក្នុងករណីដែលយើងចង់លាយវាយកទៅគូឬក៏យកវាទៅបាញ់លុបស្នាមដែលមានស្នាមស្អុយបន្តិចបន្តួចហ្នឹងយើងអាចប្រើជាទំនប់ NC ក៏បានឬក៏ BU ក៏បានប៉ុន្តែខ្ញុំដល់ឲ្យអ្នកទាំងអស់គ្នាយល់អស់អ្នកទាំងអស់គ្នាគួរតែប្រើទំនប់ BU វិញក្នុងករណីដែលនៅចិត្តផ្ទះអ្នកទាំងអស់គ្នាមានគេលក់ BU អីអ្នកទាំងអស់គ្នាគួរតែប្រើ BU ក្នុងករណីបាញ់លុបស្នាមដែលមានស្នាមបន្តិចបន្តួចទាំងអស់ហ្នឹងព្រោះ BU វាជាប្រភេទថ្នាំទ្រនាប់ដែលស្ថិតនៅខាងលើហើយវាក៏វាជួយបង្កើនសាច់ថ្នាំកុំឲ្យមានការស្លោកនៅកន្លែងដែលយើងបាញ់ដែរហើយខ្ញុំសូមបញ្ជាក់ថានៅពេលដែលយើងចង់បាញ់សម្អាតពេលមួយបានស្អាតមួយតើតអ្នកទាំងអស់គ្នាខាត់ជើងនឹងឲ្យបានស្អាតបាទសិនឲ្យបានស្អាត 100% សិននៅពេលដែលយើងចាប់ដើមបាញ់ទៅលុបទៅលើស្នាមនឹងមកគឺសាច់ថ្នាំរបស់យើងចូលជាមួយនឹងសាច់ឈើបានល្អពីនៃការខាត់ឈើឲ្យបានស្អាតនោះខ្ញុំបានបញ្ជាក់នៅក្នុងវីដេអូមុនហើយចំពោះតកតងទៅនឹងចំងល់បន្ថែមអនុញ្ញាតអាចធ្វើចុចចូលក្នុង Telegram របស់ខ្ញុំដែលខ្ញុំបានដាក់ link នៅក្រោម description តកតងទៅនឹងចំងល់តកតងទៅនឹងការខាត់ការលាយពណ៌ការគូរកយ៉ៅអីការលាយទឹកគូរកយ៉ៅអីអនុញ្ញាតអាចចូលទៅក្នុងចំណុចក្នុង Telegram ខ្ញុំហើយអាចសួរបានលម្អិតដោយសារតែក្នុង YouTube ពីបានក្នុងការឆ្លើយនៅក្នុងរបស់អ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំក៏សម្រេចចិត្តក្នុងការគ្រប់ Telegram មួយដើម្បីងាយស្រួលក្នុងការផ្ដល់ចំណេះដឹងដល់អ្នកទាំងអស់គ្នាដូចចំពោះអ្នកដែលចង់ donate ឲ្យខ្ញុំឬក៏ឧបត្ថម្ភដល់ខ្ញុំបន្តិចបន្តួចអីក៏តាមតែទឹកចិត្តអ្នកទាំងអស់គ្នាទៅខ្ញុំបានដាក់លេខកងរបស់ខ្ញុំគឺមាន True Money ហើយនិង Wing នឹងជាលេខការពីនៃរបស់ខ្ញុំមកសាច់រឿងរបស់យើងវិញបើសិនជាអ្នកទាំងអស់គ្នាចង់លាយទឹកគូនោះគឺអ្នកទាំងអស់គ្នាអាចលាយជាមួយនឹងថ្នាំទ្រនាប់ NC ក៏បាន BL ក៏បានឬក៏ BU ក៏បានប៉ុន្តែបើសិនជាចង់ឲ្យវាជាប់បានល្អគួរតែប្រើ BU ទៅហើយមានជាងខ្លះគាត់លាយជាមួយនឹងអាកុលគេអាចយកអាកុលទៅគូក៏បានដែរឬក៏អ្នកទាំងអស់គ្នាទៅកន្លែងអ្នកនោះគួររកទិញគេថាទឹកគូក្រយៅទឹកសម្រាប់គូក៏គេមានលក់ដែររបៀបនៃការគូក្រយៅនឹងគឺអ្នកទាំងអស់គ្នាត្រូវតែចេះប៉ាន់ស្មានដែរនៅចំណុចណាដែលយើងគិតថាគូទៅពីស្ទើយើងត្រូវតែបន្ថែមក្រយៅក្រយៅគេហៅថាក្រយៅបាញ់ឆោតពីដានក្រយៅបាញ់ឆោតបន្ថែមដើម្បីឲ្យវាស៊ីគ្នាអានេះប្រភេទតុបាយដែលវាចាប់ទេពីទីយើងប្រើខ្លួនឯងទេអញ្ចឹងអរគុណចំពោះការតាមដាននៅវីដេអូនេះហើយបើអ្នកចង់បានព័ត៌មានបន្ថែមអាចចូល Telegram ដែលខ្ញុំបានដាក់ link នៅខាងក្រោម description អរគុណជំរាបលាជួបគ្នានៅវីដេអូក្រោយៗទៀត